បាទជម្រាបសួរបាទបើមកជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានតារាក៏ដូចជាព័ត៌មានហួសចិត្តបាទហើយថ្ងៃនេះ Channel នរងក៏ពំនាំនៅព័ត៌មានបោះតារាមួយដួងបាទហើយតារានោះមិនមែនជាតារាចម្រៀងហើយក៏មិនមែនជាតារាសម្ដែងទេតារានោះគឺជាតារាបាល់ទាត់បាទហើយព័ត៌មានតារាដែលមានឈ្មោះល្បីបាទនៅកម្ពុជានោះគឺតារាច័ន្ទវឌ្ឍនាការបាទហើយព័ត៌មានគាត់គឺបែកធ្លាយកីឡាករកម្ពុជាច័ន្ទវឌ្ឍនាការចុះកិច្ចសន្យាទៅលេងក្លឹបថៃឈៀងរៃ United បាទហើយព័ត៌មាននេះក៏ជាព័ត៌មានដ៏រសើបមួយបាទដែលទើបតែនឹងចុះផ្សាយទេបាទហើយដើម្បីចង់ដឹងថាព័ត៌មាននោះយ៉ាងណាឬចង់ជ្រាបច្បាស់ថាតើហេតុអ្វីបានកីឡាករថៃទៅចុះកិច្ចសន្យាជាមួយនឹងក្លឹបថៃនោះសូមតាមដានអ្នកនរគ្នាជាមួយនឹងខ្ញុំបាទថ្មីថ្មីនេះមានការបែកធ្លាយព័ត៌មានដ៏រសើបមួយជុំវិញកីឡាករឆ្នើមកម្ពុជាច័ន្ទវឌ្ឍនាការត្រូវបានក្លឹបលេងនៅលីកកំពូលថៃឈៀងរៃ United ចុះកិច្ចសន្យានាំយកទៅលេងនៅទីនោះក្រោយបញ្ចប់កិច្ចសន្យាមួយឆ្នាំជាមួយនឹងក្លឹបលីកកំទី3ជប៉ុន Fujida My FC នៅដើមខែធ្នូដល់ខ្លីខាងមុខបើតាមប្រភពដ៏ជិតស្និទ្ធរបស់កីឡាករជំនាញជើងឆ្វេងច័ន្ទវឌ្ឍនាការខាងលើបានលួចបង្ហើបប្រាប់ថាកូនប្រុសអភិបាលខេត្តកំពតរូបនេះអាចនឹងទៅលេងឲ្យក្លឹបត្រៀមចាយលុយធំឈៀងរៃ United ដើម្បីប្រជែងជើងឯកថៃ Premier League រដូវកាលឆ្នាំក្រោយឆ្នាំ2018បន្ទាប់ពីបញ្ចប់ទៅដោយចំណាត់ថ្នាក់លេខ4នៅក្នុងរដូវកាលឆ្នាំ2017ដោយមានក្លឹប Berham United ជាម្ចាស់ជើងឯកទន្ទឹមគ្នានេះដែរក្លឹបលេងក្នុងលីកកំពូលម៉ាឡេស៊ីក៏ត្រៀមទិញយកកីឡាករដែលកំពុងជាប់កិច្ចសន្យាជាមួយក្លឹបបឹងកេតរបស់កម្ពុជាផងដែរតែពុំទាន់ច្បាស់ការនៅឡើយទេដោយគេហទំព័រកំសាន្តខ្មែរថកនឹងជម្រាបជូននៅពេលក្រោយទៀតបាទនេះគឺជាព័ត៌មានដល់រសាប្រពន្ធជាមួយនឹងតារាកម្ពុជាបាទគឺតារាបាល់ទាត់ច័ន្ទវឌ្ឍនាការបាទនេះគឺរូបគាត់បាទបាទនេះគឺរូបគាត់កំពុងតែញាក់បាល់ណាបាទហើយព័ត៌មាននេះគឺចប់តែត្រឹមនេះហើយបាទខ្ញុំបាទសូមបញ្ចប់ព័ត៌មាននេះត្រឹមនេះហើយក៏សូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់ហើយក៏សូមជួយ Subscribe Like Comment និង Share ផងបាទដើម្បីបានព័ត៌មានថ្មីៗល្អៗបាទខ្ញុំបាទសូមអរគុណសូមជម្រាបលា